នេះឡានអឺអា Nissan នេះទឹកចូលនៅក្នុងប្រេងម៉ាស៊ីនខ្លាចជាទឹកដោះគោហើយខ្ញុំឲ្យបងប្អូនទាយថាវាមកពីអីឲ្យបងប្អូនទាយទៅពេលខ្ញុំចូលមើលបងប្អូនឃើញបងប្អូនមើលប្រហែលជា40000នាក់ប៉ុន្តែឃើញ comment អត់មានបងប្អូនណាឆ្លើយត្រូវមួយសោះគាត់ណាភាគច្រើនបងប្អូនសួរខ្ញុំថាឲ្យជួយប្រាប់ផងតែឥឡូវមកខ្ញុំប្រាប់ក្នុងវីដេអូហ្នឹងថាវាខូចអីគេដែលខ្ញុំអឺធ្វើហើយហ្នឹងឥឡូវធ្វើហើយឲ្យស្ងាត់ឈឹង ហើយឡាននេះដូរក្បាលកន្លះហើយក៏នៅតែទឹកចូលប្រេងម៉ាស៊ីនដូរស្អំប្រេងម៉ាស៊ីនហើយក៏វានៅតែទឹកចូលប្រេងម៉ាស៊ីនហើយអាស្អំប្រអប់លេខហ្នឹងអត់មានតាក់ទងទេអញ្ចឹងបងប្អូនសួរឃើញបងប្អូន comment ច្រើនណាស់ចង់ដឹងអញ្ចឹងវីដេអូនេះខ្ញុំប្រាប់បងប្អូនឲ្យដឹងថាវាខូចអីគេហើយស្រឡាំងក្បាលកន្លះអីគឺខ្ញុំបុកថ្មស្អុយមើលទាំងអស់អត់មានឃើញលេខអត់មានឃើញអីហើយរងកន្លះក៏អត់ខូចដែរ ហើយក៏វាអត់មានបោលក្បាលកន្លះបោលអីដែរអញ្ចឹងកំហូចវានៅក្រោយឡានក្នុងគូតឡានតោះទៅមើលទាំងអស់គ្នាថាវាខូចអីលបលបពីតិចឲ្យវារត់អាហ្នឹងបាក់ធ្វើណាបងប្អូនយើងចែកម្លែកទាំងអស់គ្នាថ្ងៃក្រោយហើយកំហូចនេះនឹកស្មានមិនដល់បងប្អូនវាមិនងាយជួបតាំងពីខ្ញុំធ្វើឡាន5 10ឆ្នាំទៅមិនជួបម្ដងហ្នឹងប៉ុន្តែបងប្អូនខ្លះក៏ធ្លាប់ជួបអញ្ចឹងអធិស្ឋានផងព្រោះអានេះខ្ញុំទៅជួបលើកទី1ឯងអត់ដែលមានប្រវត្តិថាឡានណាវាវេទនាដល់ថ្នាក់នេះទេអឺទី1នេះនេះអានេះទី1ខ្ញុំបុកមើលបុកមើលលិចខ្យល់ហ្មងលិចខ្យល់ចេញមកទឹកចូលប្រេងម៉ាស៊ីនឡើងពេញហ្នឹងហ្មងដល់ពេលខ្ញុំដូរអាហ្នឹងហើយដូរហើយដាក់ចូលទៅវាឆេះបាន2នាទីវានៅតែទឹកចូលក្នុងប្រេងម៉ាស៊ីនពេញហ្នឹងទៀតអញ្ចឹងឆ្ងល់បដ ாய் ឃើញអានេះបុកលិច100%គិតថាមកពីអាហ្នឹងហើយតាមពិតមកពីអានេះមួយទៀតបងប្អូនអាហ្នឹងក៏ខូចដែរអាហ្នឹងក៏ខូចអានេះក៏ខូចនេះនេះសំខាន់បំផុតនេះអា EGR នេះវាលិចបងប្អូននេះទឹកចូលនៅក្នុងនេះអានេះទឹកស្អំទឹកស្អំចូលនៅក្នុងហ្នឹងអញ្ចឹង ទឹកស្អំចូលក្នុងអានេះខ្យល់អានេះខ្យល់ EGR វាខ្យល់វារត់ចូលនៅក្នុងកុលទ័រអញ្ចឹងវាលិចទឹកនៅក្នុងនេះលិចទឹកនៅក្នុងហ្នឹងអញ្ចឹងវាជ្រាបទឹកចូលនៅក្នុងហ្នឹងវាបឺតចូលក្នុងកុលទ័របឺតចូលភ្លុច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 ឆយវាលិចខ្លាំងទៀតអានេះអញ្ចឹងវាលិចលិចពីរហ្នឹងហ្មងវាកម្រមានឡានណាលិចលិចទាំងពីរហ្មងបងប្អូនបើបងប្អូនអត់ដែលអឺអត់ដែលជួបផ្ទាល់ផ្ទាល់ទេប្រាប់ទៅអត់ជឿទេវាមិនដែលលិចលិចទាំងពីរភាគច្រើនខ្ញុំធ្លាប់ជួបលិចលិចយ៉ាងច្រើនលិចមួយទេលិចមួយហ្នឹងទៅធ្វើឲ្យហើយ បើលិចជាងកាលិចតានេះមួយចឹងហើយហើយតានេះមានណាលិចទាំងពីរហ្មងព្រមគ្នាហ្មងវាធ្វើឲ្យយើងវេទនាអញ្ចឹងហ្មងណាអញ្ចឹងបងប្អូនចែកម្លែកទាំងអស់គ្នានេះសាន់ណាវ៉ាសុទ្ធ